ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានៅសល់ពីប្រកួតទៀតក្នុងវគ្គ ជម្រុះ FIFA World Cup 2022 ដោយត្រូវតទល់អេរ៉ាក់និងអេរ៉ង់នៅថ្ងៃច័ន្ទទី 7 ខែមិថុនានេះក្រុមរាជសនាមកោប្រៃខៀវត្រូវជួបជាមួយអេរ៉ាក់លោកហុងដាថាបារ៉ែនគឺជាក្រុមដ៏ខ្លាំងហើយអេរ៉ាក់ខ្លាំងជាងបារ៉ែនហើយអេរ៉ង់ក៏ជាក្រុមខ្លាំងជាងគេកីឡាករគួរតែរីករាយដែលបានប៉ះក្រុមខ្លាំងៗបែបនេះ ក្រុមជម្រើសជាតិកម្ពុជាបានបន្តការហ្វឹកហាត់យ៉ាងសកម្មបន្តពីចាញ់បារ៉ែនលោកហុងដាក៏បានដឹកនាំការហ្វឹកហាត់ប្រកបដោយបរិយាកាសរីករាយដែរបន្តវ័យ34ឆ្នាំបានធ្វើដំណើរដោយត្រង់ទៅកាន់បារ៉ែនដើម្បីដឹកនាំក្រុមជម្រើសជាតិកម្ពុជាប្រកួតជម្រុះ FIFA World Cup ក្រោយចប់កិច្ចសន្យាជាកីឡាករនៅក្លឹបនៅស៊ីបាគូនៃប្រទេសអាស៊ីអាស្រ័យសងនាដំណាក់រដូវកាល 2020 កាលខែឧសភាបាទដែលកាលនោះលោកក៏បានរួមចំណែកឲ្យនៅស៊ីបាគូ បានខ្លាយជាជើងឯកលីកកំពូលអាស៊ីអាស្រ័យ3សងដែរគេដឹងថាលោកហុងដាបានផ្ដល់ឱកាសច្រើនដល់យុវជនដើម្បីចូលរួមប្រកួតដកស្រង់បទពិសោធន៍ដែលក្នុងនោះរួមមានវុទ្ធុលាលឹមពិសិដ្ឋសរតនាជាដើមដែលបានចូលលេងក្នុងវគ្គទី 2ពេលប៉ះបារ៉ែនកីឡាករលេងដោយមិនខ្លាចទោះដឹងថាបារ៉ែនជាក្រុមខ្លាំងចំណុចនេះនឹងជួយឲ្យយើងរីកចម្រើនទោះមិនបានល្អទាំងស្រុងតែវាជាចំណុចចាប់ដើមយើងនៅមានដំណើរបន្តទៀតដើម្បីឲ្យ បានកាន់តែល្អបាទនេះជាការលើកឡើងរបស់លោកខីសកែហុនដាអ្នកចាត់ការទូទៅក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជា